កម្មវិធីផ្តល់អាហារតាមសាលារៀនចូលរួមកាត់បន្ថយអត្រាបោះបង់ការសិក្សានៅកម្រិតបឋមសិក្សា We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកកម្មវិធីផ្តល់អាហារតាមសាលារៀនដោយប្រើប្រាស់កសិផលក្នុងសហគមន៍បានចូលរួមចំណែកបង្កើនការចុះឈ្មោះចូលរៀនបញ្ចប់ការសិក្សានិងកាត់បន្ថយអត្រាបោះបង់ការសិក្សានៅកម្រិតបឋមសិក្សាព្រមទាំងចូលរួមលើកកម្ពស់សេដ្ឋកិច្ចសហគមន៍ផងដែរកម្មវិធីផ្តល់អាហារតាមសាលារៀនបានចាប់ផ្តើមអនុវត្តដោយកម្មវិធីស្បៀងអាហារពិភពលោកឬហៅកាត់ថា WFP និងក្រសួងអប់រំយុវជននិងកីឡាដោយបានវិវត្តជាបន្តបន្ទាប់ស្របតាមបរិបទសង្គមនិងសេដ្ឋកិច្ចនឹងបានប្រែក្លាយពីកម្មវិធីផ្តល់អាហារពេលព្រឹកបែបសាមញ្ញមកជាកម្មវិធីផ្តល់អាហារតាមសាលារៀនដោយប្រើប្រាស់កសិផលក្នុងសហគមន៍ជាកម្មវិធីមួយដែលបានជួយជំរុញកសិករឲ្យបង្កើនការដាំដុះនិងចិញ្ចឹមសត្វក្នុងឆ្នាំ2024ក្រសួងអប់រំយុវជននិងកីឡាបាននឹងកំពុងអនុវត្តកម្មវិធីផ្តល់អាហារតាមសាលារៀនដោយប្រើប្រាស់កសិផលក្នុងសហគមន៍នៅតាមសាលារៀនគោលដៅចំនួន553សាលាក្នុងខេត្តចំនួន10រួមមានខេត្តសៀមរាបកំពង់ធំព្រះវិហារបាត់ដំបងស្ទឹងត្រែងបន្ទាយមានជ័យកំពង់ចាមកំពង់ឆ្នាំងពោធិ៍សាត់និងឧត្តរមានជ័យកម្មវិធីនេះក៏មានគោលបំណងលើកកម្ពស់អាហារូបត្ថម្ភនិងការសិក្សារបស់កុមារក្នុងតំបន់មានភាពក្រីក្រនិងងាយរងគ្រោះខ្ពស់ព្រមទាំងចូលរួមលើកកម្ពស់សេដ្ឋកិច្ចសហគមន៍ផងដែរ We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើក